ក្នុងបាទទាត់មួយទៀតរន្ទះជាងព្យុសមុទ្រចូលដៃទាត់ថែមមួយទៀតខុសបាទហកក៏លូកឆ្វេងចូលពេញកណាវត្រាអូកណាក៏លូកមួយទៀតណែធាក់ថែមមួយទៀតអូយនេះជាទស្សនារូបភាពយឺសិនណែមិញនេះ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 អូផ្លាច់អូណែណាណែណាមិញនេះបាទ ចក្រមត្រៀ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 មព្រមព្រៀបប្រកួត ISK គ្រុតគុនខ្មែរគូម៉ារ៉ាតុនដណ្ដើមពីររង្វាន់វគ្គផ្ដាច់ព្រាត់ទឹកទី1 បាទទឹកទី1បង្គោលក្រហមបាទសយឆៃយ៉ាបង្គោលខៀវរឹកមច្ឆាបាទនៅស្ទឹងត្រែងសបោមច្ឆាណាលោកកាកាបាទដោយសារតែស្ទឹងត្រែងបាទគឺមានគង្គគាច្រើនបាទផ្លូវទឹកខ្វាត់ខ្វែងតែម្ដងនៅខេត្តស្ទឹងត្រែងនេះបាទមច្ឆាម៉ាត់ស្ដាំមួយអាយ៉ាសយឆៃយ៉ាក្តៅម៉ាស៊ីនហើយបាទចាប់កាច់បង្វិលបាទលោករៀមកសលញែកចេញពីគ្នា បាទឥឡូវនេះបាទគឺគ្រាន់តែប្រកួតភ្លាមបាទអអាដាមសបាទសបត្រាឧបត្ថម្ភកីឡាករបង្គោលខៀវចំនួន20ម៉ឺនអ្នកញ៉ាឧបត្ថម្ភបង្គោលក្រហមចំនួន20ម៉ឺនដូចគ្នាផងដែរ អូហូ សូមសម្លេងឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នា បាទទឹកប្រាក់បង្គងឡើងជាបន្តបន្ទាប់ហើយណាអ្នកទាំងពីរខំប្រឹងឡើងកាត់ជើងក្រៅមួយរបស់រិនមច្ឆាបាទសយឆៃយ៉ាធាក់ស្ដាំមួយទាត់ជើងក្រៅមួយឆៃដាបាទឆៃយ៉ារៀងខ្ពស់ជាងបាទប៉ុន្តែមិនប្រកាសទេណាអ្នកខ្ពស់នេះមច្ឆាបាទជួបគូប្រកួតខ្ពស់ខ្ពស់ច្រើនហើយបាទកាត់ជើងក្រៅមួយមច្ឆាទាត់ឆ្វេងមួយ តោះស្ដាំមួយចូលឃុំរបស់មច្ឆាអាយយក្តៅម៉ាស៊ីនហើយបាទជង្គង់ស្ដាំបាទរបស់មច្ឆាប៉ុន្តែលោករៀមកសលចូលទៅញែកចេញពីគ្នាបាទបន្តការប្រកួតបាទតោះស្ដាំមួយតោះអូយលន់ឡើងផោះតែម្ដងបាញ់មេនេះណែមកទស្សនាផ្ទាល់លឺអញ្ចឹងហ៎បងប្អូនជង្គង់ឆ្វេងមួយជង្គង់ស្ដាំរបស់មច្ឆា លោករៀមកុសលបាទញែកចេញពីគ្នាបន្តការប្រកួតបាទឆក់ឆ្វេងមួយរបស់ឆៃយ៉ាបាទឆៃយ៉ាការប្រជុំទី1ឈរនៅបកគលខៀវឥឡូវមកក្រហមវិញបាទម៉ាឆានៅខៀវតាំងពីជុំទី1ទាត់ឆ្វេងមួយបាទចូលស្ដាំជង្គង់ស្ដាំរបស់ម៉ាឆាមួយលោកអញ្ញាកដាលញែកចេញពីគ្នាបាទម៉ាឆានេះស្ងាត់តែមិនស្ងៀមទេបាទ ស្ងៀមតែមិនស្ងាត់បាទរិទ្ធីមច្ឆាដើរចូលទៅបាទចាប់អោបបង្វិលជង្គង់ស្ដាំបាទរបស់ឆៃយ៉ាជង្គង់ឆ្វេងរបស់មច្ឆាបាទចាប់កាច់ញែកចេញពីគ្នាបាទបន្តការប្រកួតបាទអូហូយចាប់ផ្ដើមមានកែងហើយរុញផ្អឹបមកបាទបោកផ្ដួលតែម្ដងបាទមច្ឆាដើរចូល តក់ឆ្វេងមួយរបស់មច្ឆាចូលស្ដាំបាទអូយអូយបាទចាប់រុញជើងឡើងទៅម្ដងចាប់ដឹកទី1 ឥឡូវនេះឆ្លៀតទៅទស្សនារូបភាពយឺសិនអតតចូលបាទកពូនជើងបាទឬក៏បាទខាងក្នុងបាទទាត់មួយទៀតរន្ទះជាងព្យុសមុទ្រចូលដៃទាត់ថែមមួយទៀតខុសបាទហកក៏លូកឆ្វេងចូលពេញកណាវត្រាអូកណាក៏លូកមួយទៀតណែធាក់ថែមមួយទៀតអូយបាទល្អមែនតែនបាទសម្រាប់កីឡាករបង្គោលក្រហមបាទយ៉ាងណាក៏បន្តិចទៀតខ្ញុំបានទស្សនាការប្រកួតនៅក្នុងទឹកទី2ហើយ អ្នកឲ្យទឹក ISK គ្រុតគុនខ្មែរគូម៉ារ៉ាតុនដណ្ដើមពីររង្វាន់វគ្គផ្ដាច់ព្រាត់ទឹកទី2 បាទសយឆៃយ៉ាបង្គោលក្រហមរិទ្ធមច្ឆាបង្គោលខៀវអាអត់ធាក់មួយសិនអត់អីបាទក៏រក្សាចំហបន្តនៃការដើរចូលទស្សនាមួយនេះអោបជាប់ទៅកាច់ទឹកឲ្យរុញទៅសិនអត់អីទេបាទឥឡូវនេះបាទទាន់តែប្រកួតបាទខិតខំប្រឹងប្រែងភ្លាមភ្លាមបាទអាដាមសសមុទ្រាបាទនិងអ្នកញ៉ាសម្អាងវឌ្ឍនាឧបត្ថម្ភទៅកាន់កីឡាករទាំងពីរក្នុងម្នាក់ម្នាក់បន្ថែម20ម៉ឺនរៀលសរុបទឹកប្រាក់ម្នាក់ម្នាក់ទទួលបានទឹកប្រាក់ឧបត្ថម្ភ 50ម៉ឺនរៀលផងដែរសូមសម្លេងអបអរសាទរបាទដើរចូលបន្តទៀតបាទបោះជង្គង់មួយពីរបាទឆៃយ៉ាអូបាទបាទលោកដរិចទាត់ឆ្វេងឲ្យសងវិញកាច់ទៅកន្លែងនេះកាច់ទៅដួលអូយដួលទៅលើគ្នាតែម្ដងបាទកីឡាករទាំងពីរលោករៀមកសលក៏រហ័សរហួនផងដែរសូមសម្លេងឲ្យលោករៀមកសលមួយមកបាទទាត់ឆ្វេងមួយសិនវិយាធាក់ដើរចូលបន្តពីមច្ឆាបោះកែងវិជាឲ្យយកកែងសងពីមច្ឆាកែងវិជាអាយ៉ាតិចមានឡត់បាទណែចាប់ផ្ដើមហើយចាប់ផ្ដើមហើយបាទសង្ស័យណាស់សង្ស័យណាស់បាទដើរចូលបន្តទៀតបាទដើរចូលបន្តទៀតឲ្យក៏រក្សាចំហបាទនៃការដើរចូលបន្ថែមរបស់កីឡាករទាំងពីរបាទអូបាទយ៉ាងណាក៏អត់បញ្ហាដែរបាទក្នុងការប្រកួតរបស់យើងថ្ងៃនេះបាទដើរចូលបន្តហត់ទាត់កាត់មួយសិនអូបាទរិទ្ធមច្ឆាបាទទាត់ឆ្វេងសងវិញពីបាទឆាយាទាត់ឆ្វេងពីរិទ្ធមច្ឆាទាត់កាត់ដូចគ្នាអូយលន់លឺសុទ្ធតែផ្លាច់បាទផ្លាច់តែម្ដងល្អណាស់បាទសម្រាប់កីឡាករទាំងពីរអូយបាទណែនណែនតែម្ដងមកប្រិយមិត្តទាំងអស់គ្នាអូមួយបន្តទៀតទាត់ឆ្វេងថែមទៀតអត់អីអត់អីក៏ដើរចូលមកទាត់ស្ដាំថែមក៏បោះកែងមួយទៀតផ្លឹបអត់ធាក់មួយសិនធាក់ក៏បោះកែងមួយទៀតអោបជាប់ជាប់ហើយក៏កចាត់កងមួយទៀតបាទរក្សាបន្តទៀតបាទកន្លែងនេះអត់អីទេបាទបាទមានទៅមានមកដូចគ្នាបាទកីឡាករទាំងពីរបាទដើរចូលបន្តពីរិទ្ធមច្ឆាមច្ឆាដើរចូលបាទទៅដល់មុនពីមច្ឆាឲ្យឲ្យចំបាទចំកញ្ញាប់បាទកន្លែងនេះសម្រាប់សិនបាទសម្រាប់សិន សូមសម្រួល2នាទី បាទយ៉ាងណាហើយបាទនេះជាទស្សនារូបភាពយឺតសិនណែមិញនេះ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 អូផ្លាច់អូណែណាណែណាមិញនេះបាទចូលបាទមកជើងមិញមិញនេះបាទបាទឥឡូវនេះអត់អីទេតោះបន្តទៀត បន្តការប្រកួត បាទបន្តការប្រកួតបន្តបាទបាទដើរចូលបន្តទៀតបាទទៅឲ្យកាច់ទៅកន្លែងនេះអត់អីទេអោបជាប់អោបហើយក៏បាទណែបាទខ្ញុំថាគ្រូពេទ្យសង្ស័យមានការងារធ្វើបាទគូហ្នឹងហើយបាទឲ្យទៅបុកកែគ្នាញឹកបាទចាត់កងមួយទៀតបាទអកកាច់បោកដួលតែម្ដងបាទអាយអើយបាទគូនេះអូដើរចូលបន្តទៀតបោះកែងមួយទៀតបាទពីឆាយាសងវិញពីម្ចាស់បាទរិទ្ធម្ចាស់បោះកែងណាទៀតបាទឆាយាទៅទៀតហើយឆាយាទៅទៀតហើយអូអូអូបោះកែងមួយទៀតពីឆាយាអូយណែល្អណាស់បងប្អូនអើយបាទអាយ៉ាបាទបន្តទៀតបន្តកម្ពុជាចប់ទឹកទី2 ឡង់ស្អាតមែនទែនបាទឃើញពុកម៉ែបងប្អូនអ្នកខេត្តស្ទឹងត្រែងមកទស្សនាយ៉ាងច្រើនកកបាទទស្សនារូបភាពយឺតយឺតបាទទឹកទី2អំបញ្ញមិញនេះបាទទាត់ស្ដាំមួយបាទចូលធ្ងន់ធ្ងន់បាទទាត់រិទ្ធមច្ឆាកន្លែងនេះបាទធាក់មួយបាទមច្ឆាធាក់មួយទៀតមច្ឆាឆក់ឆ្វេងមួយបាទល្អមែនទែនពីមច្ឆាបាទកែងមួយរបស់មច្ឆាកន្លែងនេះបាទឆៃយ៉ាសងវិញភ្លាមភ្លាមបាទឆៃយ៉ាធាក់មួយមកណែជង្គង់ឆ្វេងរបស់ឆៃយ៉ាមួយចាប់បោកផ្ដួលតែម្ដង បាទកន្លែងនេះបុកកែងពុះមុខកណូតមួយទៀតប៉ុន្តែអត់ចូលមច្ឆាសងវិញបាទស្វិតស្វាញណាស់ណែបាទបត់កែងកន្លែងនេះចូលពេញឆៃបាទពីសំណាក់ឆៃយ៉ាប៉ុន្តែអត់បញ្ហាទេសម្រាប់មច្ឆាបាទស៊ូបាន នៅឲ្យទឹកចេញក្រៅ ISKA គ្រុតគុនខ្មែរគូម៉ារ៉ាតុនដណ្ដើមពីរង្វាន់វគ្គផ្ដាច់ព្រ័ត្រទឹកទី3ជាទឹកចុងក្រោយ បាទទឹក3ទឹក3នេះក៏ស្អាតទឹក1ក៏ស្អាតទឹក2ក៏ស្អាតទឹក3ក៏រឹតតែស្អាតទៀតបាទឥឡូវនេះបាទជក់ចិត្តទៅកាន់តែជក់ចិត្តហើយទាត់ជើងក្រោមមួយកាក់ជើងក្រោមមួយម៉ាច់ឆាហូហូយណែទាត់បាត់កាប់គល់រំជួយមេឃចាប់បោកផ្ដួលតែម្ដងលោករៀមកសលចូលទៅត្រកងបានលឿនមែនទែនបាទតែបាទជ្រុះបាទជ្រុះថ្មិញបាទលឿនលឿនបាទបាទលោកអាញាកណ្ដាលជួយសម្អាតថ្មិញអើយ បន្តការប្រកួត បន្តការប្រកួតបាទទាត់ជើងក្រោមមួយពីឆៃយ៉ាបាទបាត់ឆ្វេងមួយរុញផ្ដួលលោករៀមកសលចូលទៅទប់ជាប់អាបាទអូហូយទទួលបានដំណឹងល្អទេដែរ ឯកឧត្តមសសពុត្រាអភិបាលខេត្តស្ទឹងត្រែងនិងអ្នកអង្គញាសមាងវឌ្ឍនៈឧបត្ថម្ភអ្នកទាំងពីរនៅក្នុងទឹកទី3នេះម្នាក់ទទួលបាន20ម៉ឺនរៀលពីលើទៀតសូមអបអរសាទរអូយបាទប្រាក់រង្វាន់ឡើងច្រើនឡើងច្រើនឡើងហើយបាទនេះនៅមិនទាន់គិតតម្លៃខ្លួនបូកជាមួយនឹងបាទប្រាក់រង្វាន់អ្នកឈ្នះពានទេ បាទអញ្ចឹងខំឡើងរឹតម៉ាច់ឆាបាទសយឆៃយ៉ាសល់តែមួយទឹកនេះទៀតទេបាទម៉ាត់ឆ្វេងមួយបាទពីឆៃយ៉ាចាប់អោបបង្វិលបាទបំរុងនឹងកាច់ផ្ដួលទៅហើយប៉ុន្តែលោករៀមកសលចូលទៅញែកចេញពីគ្នាបន្តការប្រកួតបាទម៉ាត់ស្ដាំទាត់ស្ដាំមួយចាក់ជើងបានម៉ាច់ឆាទាត់ស្ដាំសងទាត់ឆ្វេងរបស់ម៉ាច់ឆាជង្គង់ឆ្វេងរបស់ឆៃយ៉ា ជង្គង់ឆ្វេងរបស់ម៉ាឆាជង្គង់ឆ្វេងសងរបស់ឆាយាបាទលោកកសលចូលទៅបាទជ្រែកជើងដើម្បីញែកអ្នកទាំងពីរចេញពីគ្នាបន្តការប្រកួតបាទកំពុងតែរកបាទឱកាសវាយចូលបាទគោះដៃគ្នាមួយបាទនៅក្រោមភ្នែកខាងឆ្វេងបាទរបស់ម៉ាឆាបាទក៏ហើមដែរ ទាត់ឆ្វេងមួយរបស់ម៉ាឆាបាទចាប់អោបជង្គង់ស្ដាំរបស់ម៉ាឆាបាទកាន់តែចិត្តអស់នីតិហើយបដូរគ្នាឬយ៉ាងណាចុងទឹកនេះបាទបាត់ឆ្វេងមួយកណ្ដាប់ដៃរបស់ព្រះច័ន្ទបាទឆ្ងាញ់មែនទែនរបស់រិទ្ធម៉ាឆាក៏ប៉ុន្តែបាទត្រូវបានឆៃយ៉ាបាទបោកផ្ដួលទៅតែម្ដងបាទបន្តការប្រកួត បាទយ៉ាងណាដែរទាត់ច្រាស់ជើងគ្នាមួយទាត់ឆ្វេងរបស់ម៉ាឆាបាទអស់ហើយបាទធាក់មួយរបស់ម៉ាឆាចប់ ចប់ទឹក ទឹក ទីបី ទី3បាទឆៃយ៉ាក៏បានបាទលុតជង្គង់សូមអធិស្ឋានពីសិស្សច្បងផងដែរអរគុណច្រើនបាទពុកម៉ែបងប្អូនក្រឡេកទៅមើលផ្ទាំង LED ដ៏ស្រស់ស្អាតបង្ហាញពីរូបភាពយឺតយឺតទឹកទី3បាញ់នេះកាប់ជើងក្រោមទាត់ជើងក្រោមសងវិញពីសយឆៃយ៉ាបាទព្យាយាមចាក់ចតុលក្រោមមកទាត់ឆ្វេងសងបាទពីរិទ្ធមច្ឆាបាទកន្លែងនេះបាទមច្ឆាដើរចូលបាទចាក់ជើងរបស់ឆៃយ៉ាបានទាត់ស្ដាំមួយវិញបាទទាត់ឆ្វេងកន្លែងនេះបាទណែសុកបានម្ដាយបាទសងមកវិញភ្លាមភ្លាមបាទពីឆៃយ៉ាបាទមច្ឆាម៉ាត់ឆ្វេងម៉ាត់ស្ដាំបាទលោករៀមកសលចូលទៅត្រកងបាទមិនចង់តន់បាទអ្នកទាំងពីរលឿនណាស់ បាទអរគុណច្រើនមែនទែនបងប្អូនទាំងអស់គ្នាខ្ញុំបាទក៏សូមប្រកល់ព្រះនេះទៅកាន់គណៈកម្មការបច្ចេកទេសដើម្បីប្រកាសផលជាផ្លូវការផងដែរ បាទសូមអរគុណម្ចាស់ពានរង្វាន់ ISKA គ្រុឌគុនខ្មែរបានទៅលើកីឡាករបានទៅលើកីឡាករបង្គោលក្រហមសយឆៃយ៉ា។